ถ้าបងប្អូនកំពុងតែមានបញ្ហាទៅលើ laptop របស់បងប្អូនដែលផ្ទុកទិន្នន័យមិនបានច្រើនមែនអត់ចឹងសម្រាប់វីដេអូនេះអាចជួយបងប្អូនបានសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលរបស់ Heximi មួយចង់ណែនាំជូនដល់បងប្អូនទាំងអស់គ្នាគឺទៅលើ SSD external ចឹងសម្រាប់ SSD external មួយនេះមាន3ទំហំបងប្អូនទាំងអស់គ្នាមាន 512G 1T និង 2T ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមាន laptop ពិបាកក្នុងការផ្ទុកទិន្នន័យឬក៏ផ្ទុកទិន្នន័យបានតិចតួចបងប្អូនអាចក៏មើលទៅលើ external មួយនេះចឹងសម្រាប់ external មួយនេះគឺ copy ឯកសារអីលឿនមែនតើបងប្អូនទាំងអស់គ្នារហូតដល់560មេហើយចំពោះរូបរាងវិញគឺទូចដើមប៉ុណ្ណាដៃខ្ញុំទេបងប្អូនទាំងអស់គ្នាអញ្ចឹងស្រួលដាក់តាមខ្លួនមែនតើហើយចំពោះខ្សែវិញគឺមកជាមួយនឹង Type C ហើយនិង USB បងប្អូនហើយក៏មានថែមជា Type C ចេញ USB មួយទៀតដែរបងប្អូនទាំងអស់គ្នាចឹងសម្រាប់តម្លៃវិញគឺសមរម្យមែនតើជូនទៅដល់បងប្អូនទាំងអស់គ្នាហើយសម្រាប់ external មួយនេះក៏យើងមានការធានារហូតទៅដល់3ឆ្នាំពីក្រុមពីខាងក្រុមហ៊ុនដែរបងប្អូនទាំងអស់គ្នាអញ្ចឹងពួកយើងមានការធានាច្បាស់លាស់ជូនហើយសម្រាប់ external មួយនេះក៏មិនមែន copy បានទៅលើ laptop ដែរសម្រាប់ទូរស័ព្ទរបស់បងប្អូនក៏អាច copy បានដែរប៉ុន្តែអាស្រ័យលើទូរស័ព្ទបងប្អូនអាចយកមកតេស្តនៅហាងសិនតៃកុំព្យូទ័របានបើសិនជាបងប្អូនចង់ដឹងថាអាច copy លឿនបានប៉ុណ្ណាបងប្អូនអាចអញ្ជើញមកហាងបាន។